សូមកុំភ្លេចចុច Subscribe, Share, Like និង Comment ដើម្បីទទួលបានវីដេអូថ្មីៗស្ដីពីចំណេះដឹងផ្សេងៗ Don't forget to subscribe, share, like and comment to get more videos on different topics. អសសិលពុទ្ធនិយមអត្ថបទនិយាយអំពីពុទ្ធសាសនាសំណួរលើអត្ថបទតើព្រះពុទ្ធសាសនាមានដើមកំណើតពីណានៅឯណាចំឡើយព្រះពុទ្ធសាសនាមានដើមកំណើតនៅសតវត្សរ៍ទី6មុនគ្រិស្តសករាជនៅឯប្រទេសឥណ្ឌាសំណួរតើពុទ្ធសាសនាមានការរីកចម្រើននៅក្នុងសម័យណាចូលមកដែនដីសមណភូមិតាមរយៈនរណាមានអ្វីជាភស្តុតាងចំឡើយព្រះពុទ្ធសាសនាមានការរីកចម្រើននៅសតវត្សរ៍ទី3មុនគ្រិស្តសករាជនៅក្នុងរជ្ជកាលព្រះបាទអាសោកដែលព្រះអង្គជាពុទ្ធសាសនិកដ៏ឆ្នើមម្នាក់ព្រះអង្គបានធ្វើឲ្យព្រះពុទ្ធសាសនាត្រូវបានផ្សព្វផ្សាយពីពេញប្រទេសឥណ្ឌានិងទៅក្រៅប្រទេសផងដែរតាមប្រវត្តិសាស្ត្របានឲ្យដឹងថានៅពុទ្ធសករាជ234គឺប្រមាណជា300ឆ្នាំមុនគ្រិស្តសករាជម្ល៉េះព្រះអង្គអាសោកបានបញ្ជូនសមណទូត2អង្គគឺព្រះសនថេរនិងព្រះឧត្តថេរនាំយកពុទ្ធសាសនាមកផ្សព្វផ្សាយនៅដែនសុវណ្ណភូមិអាស៊ីអាគ្នេយ៍សំណួរតើនរណាជាអ្នកបង្កើតពុទ្ធសាសនាព្រះអង្គជាជនជាតិអ្វីចម្លើយអ្នកបង្កើតពុទ្ធសាសនាគឺព្រះពុទ្ធគោតមព្រះអង្គគឺជាជនជាតិឥណ្ឌាសំណួរចូលរៀបរាប់និកាយផ្សេងផ្សេងនៃព្រះពុទ្ធសាសនាឲ្យបាន2ចម្លើយនិកាយហីនយានជាយានតូចចង្អៀតនាំមនុស្សលោកទៅកាន់និព្វានបានតិចគឺមានវិន័យមើងម៉ាត់តឹងតែងដោយគោរពតាមពុទ្ធវាទព្រះត្រៃបិដកហើយគោរពព្រះសមណគោតមដែលបានត្រាស់ដឹងសមាធិញ្ញាណដែលបានចូលនិព្វានរួចទៅហើយដោយឡែកនិកាយមហាយានជាយានធំផ្ទុកមនុស្សបានច្រើនទៅកាន់ត្រឹមពោធិសត្វដែលអាចណែនាំសត្វលោកបាននិកាយនេះនិយមធម៌ថ្មីដែលមានវិន័យធូរស្រាលហើយគោរពប្រតិបត្តិតាមលទ្ធិអាចារ្យវាទពាក្យសម្ដីរបស់គ្រូអាចារ្យតរៀងគ្នាគឺពុំគោរពតាមពុទ្ធវាទឡើយដូច្នេះនិកាយនេះមិនគោរពព្រះពុទ្ធជាធំឡើយគេគោរពព្រះពោធិសត្វប៉ុណ្ណោះសំណួរចូលបង្ហាញថាពុទ្ធសាសនាជាសាសនាមនុស្សនិយមចម្លើយពុទ្ធសាសនាគឺជាសាសនាមនុស្សនិយមដោយរូបមន្តដំបូងបំផុតរបស់ព្រះពុទ្ធសាសនាត្រូវបានគេរកឃើញនៅក្នុងអ្វីដែលគេស្គាល់ថាចតុរិយរិយសច្ចៈដែលត្រូវតែជាការយកចិត្តទុកដាក់របស់មនុស្សប្រកបដោយប្រាជ្ញាគ្រប់រូបនិងជាសេចក្តីប្រកាសដ៏ត្រឹមត្រូវស្ដីពីធម្មជាតិនៃលោកនិងធម្មជាតិមនុស្សសំណួរតើអ្នកយល់ដូចម្ដេចចំពោះព្រះពុទ្ធសាសនាចម្លើយចំពោះរូបខ្ញុំផ្ទាល់ខ្ញុំយល់ថាព្រះពុទ្ធសាសនាជាសាសនាមួយដែលមានលក្ខណៈល្អប្រពៃព្រោះព្រះពុទ្ធសាសនាបានដឹកនាំមនុស្សទាំងអស់ឲ្យប្រព្រឹត្តតែអំពើល្អដោយវាចាកនៅអំពើអាក្រក់ទាំងឡាយហើយឲ្យចេះរួមរស់ជាមួយគ្នាដោយសន្តិភាពមានអធិស្ឋានរវាងគ្នានឹងគ្នាមានសាមគ្គីភាពប្រជាអំពើច្រណែនឈ្នានីសគុំនុំគុំគួនគ្នាដែលជាបុព្វហេតុនៃអស្ថិរភាពនិងទំនាស់គ្រប់បែបយ៉ាងរបស់សង្គមមនុស្សហើយក៏បានអប់រំមនុស្សឲ្យមានការយល់ដឹងអំពីបុព្វហេតុពិតនៃទុក្ខព្រមទាំងបង្កឲ្យមានជំនឿជឿជាក់លើខ្លួនឯងដោយប្រឆាំងនៅជំនឿអរូបីក្រៅខ្លួនផ្សេងៗមិនតែប៉ុណ្ណោះក៏បានធ្វើឲ្យមនុស្សយល់អំពីទ្រឹស្ដីផលកម្មដែលជាសកម្មភាពរបស់ខ្លួនឯងផ្ទាល់គឺប្រព្រឹត្តនៅហេតុណាគេនឹងទទួលបានផលនៃទង្វើដែលខ្លួនឯងប្រព្រឹត្តនោះជាក់ជាពំខានវិញ្ញាសាអត្ថបទស្ដីអំពីរឿងព្រះវេស្សន្តរសំណួរលើអត្ថបទតើប្រភ្នូលអ្វីដែលធ្វើឲ្យនាងមិត្រីព្រួយបារម្ភមុនពេលទៅបេះផល្លាចម្លើយប្រភ្នូលដែលធ្វើឲ្យនាងមិត្រីព្រួយបារម្ភមុនពេលទៅបេះផល្លាគឺព្រះនាងបានសបិននិមិត្តថាបារម្ភម្នាក់ទៀបខ្មៅស្លៀកសំពត់ត្រឹមជង្គង់កាន់អាវុធមុតថ្លារត់ចូលមកព្រះបរមសិលាចាប់ព្រះនាងផ្ដួលរួចស្គៀលយកព្រះនេត្រទាំងពីរ
កាត់យកព្រះអាសាទាំងសងខាងពុះទ្រូងរូងយកថ្លើមបេះដូងសំនួរប្រសិនបើតាជួជក់ជួបនឹងព្រះនាងមេត្រីតើអាចសុំព្រះរាជបុត្រទាំងពីរពីព្រះវេស្សន្តរបានដែរឬទេព្រោះអ្វីចំឡើយប្រសិនបើតាជួជក់ជួបនឹងនាងមេត្រីនោះគាត់ពុំអាចសុំព្រះរាជបុត្រទាំងពីរពីព្រះវេស្សន្តរបានទេព្រោះព្រះនាងមិនដាច់ចិត្តប្រគល់បុត្រជាទីស្រឡាញ់ស្មើកែវភ្នែកខ្លួនជាទានដើម្បីធ្វើជាខ្ញុំបម្រើរបស់តាជួជក់នោះឡើយចូលរោគមូនន័យក្នុងអត្ថបទដកស្រង់ខាងលើដោយភ្ជាប់ឧទាហរណ៍មកជាមួយផងចម្លើយមូនន័យក្នុងអត្ថបទដកស្រង់ខាងលើគឺជាការបរិច្ចាគទានជាបុត្របរិច្ចាគរបស់ព្រះវេស្សន្តរដើម្បីត្រាស់ដឹងជាព្រះពុទ្ធជាឧទាហរណ៍ហើយកូនទាំងពីរជាទីស្រឡាញ់របស់បិតាចូលកូនមកអាយចូលបំពេញបារមីរបស់បិតាចូលស្រោចស្រពព្រះហឫទ័យរបស់បិតាចូលកូនតាំងខ្លួនជាយាននាវាឲ្យបិតានាំសត្វជីឆ្លងចាក់ជាតិជរាព្យាធិមរណៈទៅកាន់ត្រើយនាយគឺព្រះនិព្វានណាកូនសំនួរតាមរយៈអត្ថបទនេះតើអសរសិលពុទ្ធនិយមបានផ្ដល់ការអប់រំយ៉ាងដូចម្ដេចខ្លះចម្លើយតាមរយៈអត្ថបទនេះអសរសិលពុទ្ធនិយមបានផ្ដល់ការអប់រំដូចជាត្រូវចេះធ្វើទានជាកុសលចំពោះអ្នកដទៃចេះជួយយកអាសាគ្នាក្នុងគ្រាលំបាកត្រូវហ៊ានលះបង់ប្រយោជន៍ផ្ទាល់ខ្លួនខ្លះដើម្បីបម្រើឧត្តមប្រយោជន៍រួមធ្វើអំពើណានោះនឹងទទួលបានផលមកវិញមាតាបិតាត្រូវស្រឡាញ់ថ្នាក់ថ្នមដោយព្រមវិហារធម៌ត្រូវចេះអត់ធ្មត់ដើម្បីសម្រេចបំណងThank you.
ូ